ខេត្តត្បូងឃ្មុំឯនេះវិញទ្រទស្សកិច្ចជនការដេញថ្លៃផ្លូវបេតុងចាមួយខ្សែដែលមានប្រវែង 205ម៉ែត្រគឺមានការប្រកួតប្រជែងគ្នាខ្លាំងយកតែមែនតែម្ដងហើយធ្វើឲ្យការដេញថ្លៃនេះគឺមានការធ្លាក់ចុះច្រើនការគឺការចុះច្រើននោះហើយពលរដ្ឋដឹកអាជ្ញាធរគឺមានការព្រួយបារម្ភអំពីគុណភាពនៃការស្ថាបនាផ្លូវ ចំពោះផ្លូវបេតុង១ខ្សែប្រវែង250ម៉ែត្រត្រូវបានដាក់ឲ្យដេញថ្លៃជាសាធារណៈនៅព្រឹកថ្ងៃទី16ខែមិថុនាឆ្នាំ2021នៅសាលាឃុំកណ្ដាលជ្រុំស្រុកពញាក្រែកជាមួយគ្នានោះគេមានឃើញសកម្មភាពក្រុមហ៊ុនបានចូលរួមដេញថ្លៃផលតែការដេញថ្លៃនេះគឺចោះច្រើនហួសពីការស្មានដែលអាជ្ញាធរធ្លាប់បានណែនាំធ្វើយ៉ាងណាឲ្យក្រុមហ៊ុនទទួលបាននៅផលចំណេញជៀសវាងកុំឲ្យខាតធ្វើផ្លូវមិនមានគុណភាពនោះ អ្នកដេញថ្លៃម្នាក់ឈ្មោះថាហ៊ីងអាយុជាង56ឆ្នាំចាស់លោកពូហ៊ីងដែលបានទទួលចូលរួមដេញថ្លៃបានលើកឡើងថាចំពោះផ្លូវបេតុង១ខ្សែដែលត្រូវដាក់ឲ្យដេញថ្លៃក្នុងតម្លៃ50,000ប្រមាណជាង160សុប្របីលានរៀលបានដាក់ឲ្យដេញថ្លៃគឺមានការធ្លាក់ចុះរហូតនៅសល់ត្រឹមតែ73លានរៀលតែប៉ុណ្ណោះតាមបទពិសោធន៍ដែលលោកធ្លាប់ដេញបាននិងទទួលនៅការស្ថាបនាផ្លូវបេតុងនិងផ្លូវដីនៅលើទឹកដីខេត្តត្បូងឃ្មុំ សម្រាប់ដំណ្លៃនេះគឺក្រុមហ៊ុនដែលដេញបាននោះគឺមន្ទូលបានផលចំណេញនោះទេចំណែកឯលោកសុកមេការ៉ាអភិបាលរងស្រុកពញាក្រៃបានលើកឡើងថានៅឃុំកណ្ដោះជ្រុំនេះគឺត្រូវបានរៀបចំដោយដេញថ្លៃជាបន្តបន្ទាប់ចំនួន2លើករួចមកហើយក្នុងនោះលើកទី1ផ្លូវដីនិងលើកទី2ផ្លូវបេតុងប្រវែង256ម៉ែត្រនេះហើយមានក្រុមហ៊ុនចំនួន6បានចូលរួមដេញថ្លៃដោយដំណ្លាភាពនិងយុតិធធគឺបានទៅលើក្រុមហ៊ុនប្រិទូរីរៈចាសុធិរៈ នៅឯខេត្តកណ្ដាលដែលបានចាក់ដេញបានទៀបជាងគេក្នុងតម្លៃ 75 លានរៀលលោកក៏បានណែនាំចាលោកមេឃុំត្រូវតែចាត់ឲ្យក្រុមការងារចុះតាមដានជាប់ជាប្រចាំចាប់តាំងពីការចាប់ដើមនៅក្នុងការស្ថាបនារហូតដល់ស្ថាបនារួចរាល់សំខាន់ធ្វើយ៉ាងណាឲ្យត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសជាមួយគ្នានោះគណៈកម្មការនៅក្នុងការដេញថ្លៃ ចាំបានទូរយៈពេល2ថ្ងៃបើមិនមានការប្តឹងជំទាស់ណាមួយនោះទេនឹងចាត់ទុកការដេញថ្លៃនេះជាផ្លូវការហើយ